អត់មានវីដេអូនៅប្រាសាទអីទេប៉ុន្តែនាំអ្នកនរគ្នាមកមើលកន្លែងគេធ្វើនំបញ្ចុកមួយកន្លែងដែលស្ថិតនៅភូមិឃុំខ្ញុំអ្នកនរគ្នានៅឃុំសំរោងស្រុកសុនិគមខេត្តសៀមរាប នេះមកដល់កន្លែងគេធ្វើពិតពិតតែម្ដងចាអានេះនេះម្សៅហើយតមកគេដាក់ដាក់នៅលើអានេះខ្ញុំអត់ស្គាល់ទេប៉ុន្តែដឹងតែធ្លាប់ឃើញគេធ្វើគេដាក់នៅលើនេះហើយគេយកអាអាដុំនេះដាក់ឲ្យច្រត់ហើយយកមកដាក់នៅលើនេះហើយដាក់ច្រត់ចូលក្នុងផ្ទះឆ្អិនហ្មងខ្ញុំអត់ចេះធ្វើទេតែខ្ញុំធ្លាប់ឃើញគេធ្វើហើយគេយកអានេះអឺគេដុតនឹងកាមណាអ្នកនរគ្នា ខ្ញុំអត់ដឹងទេប៉ុន្តែពេលដែលខ្ញុំហូបនំបញ្ចុកនៅស្រុកវាដូចរៀងឆ្ងាញ់ជាងនំបញ្ចុកនៅភ្នំពេញហើយតែសៃនំបញ្ចុកដែលគេធ្វើហ្នឹងក៏វាខុសគ្នាដែរសរសៃនំបញ្ចុកនៅភ្នំពេញវិញវារៀងតែសៃវារៀងធំធំហើយស្វិតស្វិតណាប៉ុន្តែបើនៅកន្លែងគេធ្វើនៅស្រុកមានអារម្មណ៍ថាតសៃវាល្អិតល្អិតហើយស្រួលទៅពៀបើអំបិលគាត់វិញមិនត្រឹមតែតំណងទេអ្នកនរគ្នាឆ្ងាញ់ទៀតណាគេហៅអំបិលប្រហុកដោយសារអីគេធ្វើលាយជាមួយប្រហុកខ្ញុំអត់ដឹងថាគាត់ដាក់អីខ្លះទេប៉ុន្តែដឹងថាមានប្រហុកចាំមិនគេហៅអំបិលប្រហុកគាត់មានពីររសជាតិមានអាហិលនិងអត់ហិលនេះបើបន្លែនំបញ្ចុកនេះវិញគេញ៉ាំជាមួយតកួនសណ្តែកគួរស្ពៃក្តោបអើពោតបារាំងក៏បានដែរអ្នកនរគ្នាចង់ញ៉ាំជាមួយបន្លែអីផ្សេងក៏បានដែរតែគាត់ថាគេមានលក់តែប៉ុណ្ណឹងហើយធូរធូរថ្លៃទេអ្នកនរគ្នាមកបាច់500 1000អីហ្នឹងនៅស្រុកខ្ញុំអ្នកនរគ្នាកាន់លុយតែ5000ទៅ10000អីក៏ចាយគ្រប់ដែរខ្ញុំទិញខ្ចប់យកទៅញ៉ាំនៅផ្ទះហើយដោយសារមានអ្នកផ្ទះអីញ៉ាំដែរហើយឆ្លៀតទិញទឹកអំពៅទឹកអំពៅហ្នឹងមួយកែ1000ទិញទៅ1គីឡូកន្លះហូបមួយគ្រួសារយើងចង់ទិញប្រហែលក៏បានដែរយើងនឹងទិញ1500អីក៏បានដែរមិនចាំបាច់ថាគេលក់1គីឡូឡើងអីទេបន្លែអីក៏ដូចគ្នាដែរនិយាយទៅគេអត់គិតជាឈុតជាឈុតអីទេយើងចង់ទិញប្រហែលក៏បានដែរនេះអគ្នាដឹងមិនបានវារៀងធូរថ្លៃជាងនៅសៀមរាបអត់ទីមួយដោយសារតែអើយបន្លែនៅស្រុកក៏អាចថារៀងធូរថ្លៃដែរហើយមួយទៀតគេលក់នៅខេត្តតាមហាងអីហ្នឹងគេមានជាត្រីគេមានជាអឺរបស់ញ៉ាំផ្សេងផ្សេងៗដាក់គួបផ្សំវាបញ្ចូលគ្នាអីទៅមើលទៅក៏រៀងតម្លៃតាមនឹងដែរអញ្ចឹងណាហើយនេះបើយើងទិញតែនំបញ្ចុកសុទ្ធទេអាចយើងទិញ1000ក៏បានកន្លះគីឡូក៏បាន1គីឡូក៏បានដែរហើយបន្លែអីហ្នឹងយើងទិញផ្សេងទេបើយើងអត់ចង់ទិញគេយើងអាចយកទៅខ្លួនឯងបានអញ្ចឹងណាតែខ្ញុំប្រាប់ទៅអ្នកនរគ្នាខ្ញុំហូបតាំងខ្ញុំរៀននៅវិទ្យាល័យយកចេញពីរៀនពេលខ្លះកិច្ចម៉ោងរៀនទៅហូបនំបញ្ចុកទៀតអាហារសម្រន់អ្នកនរគ្នានៅទីក្រុងភីសាសាំងវិច burger អីហ្នឹងមែនបើខ្ញុំកាលខ្ញុំនៅស្រុកកាលខ្ញុំរៀននៅវិទ្យាល័យអាហារសម្រន់ពួកខ្ញុំនៅស្រុកអីគឺនំបញ្ចុកហ្នឹងឯងនំបញ្ចុកទឹកប្រហុកហ្នឹងឯងហើយពេលខ្ញុំមករៀននៅពេញហ្នឹងក៏អត់ចោលដែរទៅស្រុកម្ដងម្ដងអីអត់ដែលម្លងទេយ៉ាងហោចណាស់ក៏បានម្ដងដែរខ្ញុំចូលចិត្តពេលទៅស្រុកម្ដងម្ដងរបស់របរធូរធូរថ្លៃណា។